Bạnนี้កំពុងជួបបញ្ហាមុននឹងស្នាមទ្រីត្រួញសូមទស្សនាវីដេអូនេះសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីភេសជ្ជៈថែរក្សាសម្រស់និងសុខភាពដែលនឹងផ្ដល់ឲ្យបងប្អូននូវស្បែកភ្លឺថ្លាមរលោងនិងបង្កើនការផលិត Collagen សូមទស្សនាវីដេអូនេះឲ្យបានចប់ទាំងអស់គ្នាដើម្បីទទួលបានគន្លឹះពេញលេញរូបមន្តនេះប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាទី1ស្លឹកប្រទាលកន្ទុយក្រពើស្រស់ឥឡូវយើងត្រូវចាត់សម្បកចេញត្រូវប្រកាសថាបងប្អូនលាងសម្អាតឲ្យបានស្អាតមុននឹងយកទៅពិសាស្លឹកប្រទាលកន្ទុយក្រពើគឺជាប្រភពដ៏អស្ចារ្យនៃសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចជួយជំរុញការផលិត Collagenឥឡូវនេះចាលប្រទាលកន្ទុយក្រពើរបស់យើងគឺបានរួចរាល់សូមកាត់វាជាដុំតូចៗហើយដាក់ក្នុងកែវរួចហើយសូមចាក់ទឹកក្តៅមួយកែវចូលបន្ទាប់មកយើងត្រូវការក្រូចឆ្មាមួយចំណិតឬមួយស្លាបព្រាបាយទឹកក្រូចឆ្មាជាប្រភពដ៏អស្ចារ្យនៃវីតាមីន C សូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អអត្ថប្រយោជន៍នៃភេសជ្ជៈនេះទី1បង្កើនប្រព័ន្ធភាពស៊ាំទី2ប្រយុទ្ធប្រឆាំងនឹងភាពចាស់ទី3ជួយដល់ប្រព័ន្ធរំលាយអាហារទី4ល្អសម្រាប់ការថែរក្សាស្បែកនិងសក់ទី5កាត់បន្ថយកម្រិតជាតិស្ករនៅក្នុងឈាមទី6ព្យាបាលបញ្ហារដូវទី7ជួយដល់មេតាបូលីសហើយមានអត្ថប្រយោជន៍ជាច្រើនទៀតតើយើងត្រូវពិសានៅពេលណាពិសាទឹកនេះនៅសីតុណ្ហភាពក្តៅអ៊ុនៗមួយកែវនៅពេលព្រឹកនៅពោះទទេហើយរងចាំ45នាទីមុនពេលពិសាអាហារពេលព្រឹកបងប្អូនអាចពិសាទឹកនេះមួយកែវទៀតនៅពេលយប់មុនពេលចូលគេងរូបមន្តនេះក៏ល្អសម្រាប់ការសម្រក់ទម្ងន់ផងដែរព្រោះវាជួយសម្រួលដល់ការរំលាយអាហារនិងបន្សាបជាតិពុលបងប្អូននឹងឃើញភាពប្រសើរឡើងនៃស្បែករបស់បងប្អូនក្នុងរយៈពេលត្រឹមតែ7ថ្ងៃប៉ុណ្ណោះខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ